ទស្សនិកជនជាទីមេត្រីព័ត៌មានពេលនេះបកពណ៌ទៅនឹងតារាចម្រៀងប៉ុបល្បីឈ្មោះ Lady Gaga បានធ្វើអ្នកគាំទ្រភ្ញាក់ផ្អើលជាខ្លាំងនៅពេលដែលឡើងបក់ស្រ័យចម្រៀងពេលជារួមនៅក្នុងកម្មវិធីដែលសម្ពោធ album ចម្រៀងថ្មីរបស់ក្រុមចម្រៀងជើងចាស់ Rolling Stone តសនិកជនដែលនិយមស្ដាប់ចម្រៀង rock and roll ប្រកាសជាបានស្គាល់ក្រុមចម្រៀង The Bay Le Bayn របស់អង់គ្លេសតាំងពីទស្សវត្ស1960ដែលមានឈ្មោះថា Rolling Stone ហើយខណៈថ្មីៗនេះក្រុមចម្រៀងនេះទើបតែបានដាក់ support album ថ្មីរបស់ខ្លួនដែលមានការចូលរួមជាពិសេសពីសំណាក់កំពូលតារាចម្រៀងល្បីរបស់អាមេរិក Lady Gaga នេះបាទតាមការចែងផ្សាយរបស់គេហទំព័រ Billboard ក្រុមចម្រៀងជាវសាដែលមានសមាជិកពុពេញដោយសមាជិក ភ្ញៀវជាច្រើនឆ្នាំរូលីងស្ទោនបានរៀបចំកម្មវិធីជប់លៀងបែបឯកជនមួយនៅសង្កាត់មែនហាតិនក្រុងញូវយ៉កដើម្បីសម្ពោធ album ថ្មីដំបូងរបស់ខ្លួនក្នុងរយៈពេល18ឆ្នាំចុងក្រោយនេះ album ថ្មីនេះគឺមានចំណងជើងថា Hackney Diamond ដែលទទួលបានការចាប់អារម្មណ៍ជាខ្លាំងនិងមានការ review ជាវិជ្ជមានជាច្រើនពីសํานាក់អ្នកគ្រប់គ្រងរបស់ក្រមជរៀងដែលមានអាយុកាលជាង7ទសវត្សរ៍មួយនេះ album នេះគឺជា album ដំបូងរបស់ក្រុម Rolling Stone ចាប់តាំងពីបានចេញ album A Big Bang កាលពីឆ្នាំ2005អ្វីដែលធ្វើឲ្យកម្មវិធីសម្ពោធ album នេះកាន់តែរីករាយនិងត្រូវបានកេះចាប់អារម្មណ៍ខ្លាំងគឺជាវត្ថុមានចូលរួមរបស់តារាចម្រៀង Pop Lady Gaga ដោយបានចូលរួមសម្ដែងบท Sweet Sound of Heaven ជាមួយតារាចម្រៀង Mick Jagger ដែលជាអ្នកចម្រៀងនាំមុខរបស់ក្រុម Rolling Stone